ោះត្រល់ត្រឹមតែមានសុបិនរបស់កូនខ្មែរខណៈខ្លាយជាកោះឋានសួគ៌ទេសចររបស់វៀតណាមស្រូបបានលុយពីអ្នកទេសចររាប់រយលានដុល្លារលោកលោកស្រីនាងកញ្ញាមានបំណងចង់ចូលរួមឧបត្ថម្ភថវិកាលើកទឹកចិត្តសម្រាប់ក្រុមការងារ7 Info អាចចូលរួមបានតាមរយៈ account ធនាគារខាងក្រោមនេះកោះត្រល់ជាកោះដ៏ធំមួយដែលមានចម្ងាយប្រមាណជា15គីឡូម៉ែត្រពីទឹកដីខេត្តកំពតកោះនេះមានផ្ទៃដីប៉ុណ្ណឹងប្រទេសសិង្ហបុរីកោះប្រវត្តិសាស្ត្ររបស់នគរខ្មែរបានក្លាយជាកោះឋានសួគ៌ថ្មីមួយរបស់វៀតណាមជាកោះឋានសួគ៌ចុងក្រោយគេនៅអាស៊ីអាគ្នេយ៍បានកំពុងទាក់ទាញភ្ញៀវទេសចរចម្រុះពណ៌ជាតិសាសន៍ពលរដ្ឋខ្មែរមួយចំនួននៅតែចងចាំជានិច្ចថាជាអតីតកោះរបស់ខ្មែរហើយពេលខ្លះក៏នាំគ្នាគិតថាកោះត្រល់នៅតែជាកោះរបស់ខ្មែរបើទោះជាឈ្មោះផ្លូវការនៅក្នុងផែនទីវៀតណាមថាជាកោះភូកុកទៅហើយក្តីយើងឡើងទៅលើកំពូលភ្នំបូកគោគឺសំឡឹងមើលទៅសមុទ្រគឺយើងឃើញនឹងភ្នែកវាស្ថិតនៅចម្ងាយតែ15គីឡូម៉ែត្រតែប៉ុណ្ណោះពីខេត្តកំពតតែបើគិតពីវៀតណាមវិញគឺវាជិត50គីឡូម៉ែត្រសម្រាប់ពលរដ្ឋមិនអាចទៅកាន់កោះនោះបានទេទោះបីជាជិះទូកឬក៏ជិះនាវាក៏ដោយពលរដ្ឋខ្មែរចង់ទៅលេងកោះដែលជាអតីតកោះរបស់ខ្លួនគឺត្រូវមានលិខិតឆ្លងដែននឹងទៅកាន់កំពង់ផែខេត្តហៃទៀងរបស់វៀតណាមទោះជាចេញដំណើរពីខេត្តកំពតក៏ដោយទស្សនៈរបស់ពលរដ្ឋខ្មែរនៅលើបណ្ដាញសង្គមមានការពិភាក្សាគ្នាគឺមានមតិពីរផ្ទុយគ្នាមតិទី1ថាគេគួរតែទៅលេងកោះត្រល់ដើម្បីឲ្យដឹងថាអតីតដែនដីខ្មែរមួយនេះធ្លាក់ក្រោមការគ្រប់គ្រងរបស់វៀតណាមមានការអភិវឌ្ឍកោះនោះដូចម្តេចហើយថាតើមានស្លាកស្នាមប្រវត្តិសាស្ត្ររបស់ខ្មែរនៅសេសសល់ដែរឬទេមតិមួយទៀតថាដាច់ខាតគាត់មិនទៅជន់ទឹកដីកោះត្រឡៃក្នុងមួយជីវិតទស្សនៈនេះថាមិនគួរចំណាយលុយទៅឲ្យវៀតណាមនោះទេការពិតមតិទាំងពីរនេះគឺមានទស្សនៈជាតិប្រហាក់ប្រហែលគ្នាទេចំពោះការស្រឡាញ់ទឹកដីរបស់ខ្មែរប៉ុន្តែអ្នកដែលមានបំណងទៅកាន់កោះត្រល់គឺភាគច្រើនចង់ស្វែងយល់ពីរឿងរ៉ាវប្រវត្តិសាស្ត្រកោះនេះច្រើនជាងទៅកំសាន្តទេសចរវៀតណាមបានហៅកោះត្រល់របស់ខ្មែរជាកោះភូកុកជាកោះដែលធំជាងគេបង្អស់នៅក្នុងប្រទេសនេះជាកោះមានឆ្នេរសមុទ្រស្អាតជាកោះមានឆ្នេរខ្សាច់សក្បុសទាក់ទាញខ្លាំងណាស់ទេសចរជាពិសេសទេសចរអឺរ៉ុបរយៈពេលចុងក្រោយនេះការអភិវឌ្ឍកោះត្រល់ដែលវៀតណាមហៅថាភូកុកគឺរីកចម្រើនសម្បើមណាស់វាមានផ្លូវថ្នល់ក្រាលកៅស៊ូនិងមានប្រលានយន្តហោះខណៈដែលសន្តាគាររីកដុះដាលដូចផ្សិតឋានសួគ៌របស់មនុស្សគឺកោះត្រល់កោះភូកុកដែលដើមឡើយគឺជារបស់ខ្មែរមានឈ្មោះថាកោះត្រល់អភិបាលដែនកោះនេះគឺលោកម៉ៃវៀនហ៊ួយកាលពីឆ្នាំ2020បានប្រាប់សារព័ត៌មាន VN Express ថាសន្តាគារប្រណិតលំដាប់កាយ5មិនតិចជាង4ទេបានសាងសង់រួចទៅហើយមានកន្លែងកំសាន្តសម្រាប់ក្មេងនិងមានសម្រាប់មនុស្សចាស់មានឈ្មោះថា Wen Pierland មានផ្សាររាត្រីមានទឹកត្រីកោះភូកុកគួយខ្ចងឆ្នេរខ្សាច់លាតសន្ធឹងយ៉ាងឆ្ងាយអ្នកទេសចរគយគុណទៅរលកសមុទ្រត្រជាក់ភ្នែកហើយយូយូម្ដងឮសំឡេងយន្តហោះចុះគឺដឹកអ្នកទេសចរមកកាន់កោះនេះនៅពេលយប់មានភ្លើងចម្រុះពណ៌យ៉ាងប្រងព្រាតអ្នកទេសចរជាច្រើនបានបណ្ដើរគ្នាត្រសងចូលទៅកាន់ទីកន្លែងកំសាន្តតែលោកម៉ៃវ៉ាន់ហ៊ួយបន្តថាកោះភូកុកនៅពេលនេះស្ងប់ស្ងាត់ដោយសារតែពិភពលោកធ្លាក់នៅក្នុងការរាតត្បាតនៃជំងឺ Covid លោកបានអះអាងថានៅពេលជំងឺនេះរលាយបាត់វិញកោះភូកុកនឹងបើកទ្វារទទួលអ្នកទេសចរឡើងវិញតាមអ្នកទេសចរពលរដ្ឋខ្មែរដែលបានទៅដល់ទីនោះបានរៀបរាប់ថានៅទីនោះមានវត្តមួយឈ្មោះថាពោធិបារាមជាវត្តរបស់ខ្មែរកោះត្រល់មានទំហំប៉ុន្មានពលរដ្ឋខ្មែរតែងតែធ្វើការប្រៀបធៀបផ្ទៃដីកោះមួយនេះទៅនឹងទំហំនៃផ្ទៃក្រឡាទាំងមូលរបស់ប្រទេសសិង្ហបុរីកោះត្រល់មានទំហំ574គីឡូម៉ែត្រការ៉េនិងមានប្រជាពលរដ្ឋជិត20ម្នាក់កំពុងរស់នៅបច្ចុប្បន្នដោយឡែកប្រទេសសិង្ហបុរីមានទំហំជាង721គីឡូម៉ែត្រការ៉េហើយមានប្រជាពលរដ្ឋជាង5លាននាក់វៀតណាមបានបង្ហើបពីគម្រោងអភិវឌ្ឍកោះត្រល់ឲ្យទៅជាសិង្ហបុរីទី2ឬកោះបាលីនៃប្រទេសឥណ្ឌូនេស៊ីហើយថានឹងល្អស្អាតដូចជាកោះភូកេតប្រទេសថៃនៅលើកោះនោះវិស័យទេសចរ
គឺជាឆ្អឹងខ្នងនៃការអភិវឌ្ឍដែលដើរទន្ទឹមនឹងផលនេសាទនិងកសិកម្មហេដ្ឋារចនាសម្ព័ន្ធសន្តាគារផ្កាយ5ផ្សារទំនើបភោជនីយដ្ឋានតំបន់ទេសចរណ៍នានានិងអ្នកដំណើរពីប្រលានយន្តហោះមានប្រជាជនវៀតណាមដ៏រស់រាយរាក់ទាក់ចាំទទួលស្វាគមន៍ធ្វើឲ្យកោះភូកុកក្លាយជាគោលដៅទេសចរណ៍អន្តរជាតិអាស៊ីអាគ្នេយ៍រំលឹកប្រវត្តិសាស្ត្រនៃការបាត់បង់កោះត្រល់ដែលវៀតណាមដាក់ឈ្មោះថាភូកុកគឺជាអតីតកោះត្រល់កម្ពុជាកាលណាគេរំលឹកកោះត្រល់គឺគេត្រូវរំលឹកការគ្រប់គ្រងរបស់អាណាព្យាបាលបារាំងលើតំបន់គូសាំងស៊ីនក្នុងន័យនេះសារព័ត៌មានដ៏ល្បីមួយគឺ The Diplomat បានសរសេរអត្ថបទមួយដែលទទួលបានការចាប់អារម្មណ៍ជាខ្លាំងទាំងមតិជាតិនិងអន្តរជាតិដោយដាក់ចំណងជើងថាសុបិនមិនអាចទៅរួចរបស់កម្ពុជាដោយសំអាងទៀតថាកម្ពុជាមិនដែលទៀមទាមកវិញជាផ្លូវការអំពីអំពើដែលវៀតណាមបានកោះត្រល់ទៅពីកម្ពុជាហើយកម្ពុជាខ្លួនឯងបានត្រឹមតែសុបិនតែប៉ុណ្ណោះបើតាមសៀវភៅមួយឈ្មោះថាកូនខ្មែរគឺខ្មែរចាំបាច់ត្រូវតែដឹងដោយបានបង្ហាញថាការយកទឹកដីរបស់ខ្មែរដាក់នៅក្រោមការត្រួតត្រារបស់រដ្ឋការកូសាំងស៊ីនគឺជាការដាក់កោះត្រល់ឲ្យនៅក្រោមការត្រួតត្រារបស់អគ្គទេសាភិបាលបារាំងព្រេវីយេក្នុងឆ្នាំ1939ផ្ញើជូនទៅកាន់ទេសាភិបាលកូសាំងស៊ីនដែលថាកោះទាំងឡាយណាដែលនៅខាងជើងខ្សែបន្ទាត់មួយកែងនឹងឆ្នេរសមុទ្រគិតពីចំណុចព្រំប្រទល់រវាងប្រទេសកម្ពុជានិងកូសាំងស៊ីនហើយនឹងមានមុំ140អង្សាជាមួយនឹងភាគខាងជើងនៃខ្សែខ័ណ្ឌដោយផែនទីមានភ្ជាប់មកចាប់ពីថ្ងៃទី31មេសាឆ្នាំ1939និងត្រួតត្រាដោយប្រទេសកម្ពុជាដោយឡែកកោះទាំងឡាយដែលស្ថិតនៅភាគខាងត្បូងខ្សែបន្ទាត់មានទាំងកោះភូកុកទាំងមូលត្រូវបានត្រួតត្រាដោយកូសាំងស៊ីនត្រូវដឹងថាខ្សែបន្ទាត់ខណ្ឌសីមាដែលបានកំណត់នោះព័ទ្ធកោះភូកុកតាមភាគខាងជើងដោយចម្ងាយ3គីឡូម៉ែត្រពីចំណុចនានាដែលនៅភាគខាងជើងបំផុតនៃកោះលិខិតសម្រេចនោះថាធ្វើយ៉ាងនេះដើម្បីបែងចែកការត្រួតត្រារវាងកូសាំងស៊ីននិងប្រទេសកម្ពុជាតែថាគ្រាន់តែជាការត្រួតត្រារដ្ឋបាលតែប៉ុណ្ណោះមានន័យថាវាជាកោះរបស់ខ្មែរត្រង់នេះនេះហើយគឺបានបង្ហាញថាកោះត្រល់នេះនៅថ្ងៃក្រោយទៅនឹងជាប់ជាមួយនឹងដែនដីរបស់ខ្មែរតាមការសមហេតុផលនិងតាមរបៀបភូមិសាស្ត្រជាការចាំបាច់ត្រូវតែដាក់កោះទាំងនោះក្រោមការត្រួតត្រានៃរាជការកម្ពុជាដោយពំបានសម្រេចថាជាទឹកដីរបស់កូសាំងស៊ីនឡើយគឺកោះត្រល់ស្ថិតនៅក្នុងលក្ខន្តិកៈមួយពិសេសដែលខុសប្លែកពីទឹកដីដែលរដ្ឋបាលបារាំងបានយកទៅធ្វើជាទឹកដីអាណានិគមដែលថ្ងៃក្រោយទៅបារាំងបានប្រគល់ទៅឲ្យស្ដេចបាវដាយបារាំងបានត្រួតត្រានៅលើកូសាំងស៊ីនរហូតមកគឺស្រាប់តែមកដល់ឆ្នាំ1949បារាំងបានប្រគល់ទឹកដីកូសាំងស៊ីននេះទាំងមូលទៅឲ្យស្ដេចបាវដាយតាមច្បាប់បារាំង49និង733នាថ្ងៃទី4ខែមិថុនាឆ្នាំ1949ទោះបីមានការតវ៉ាពីប្រទេសកម្ពុជានិងការមិនយល់ព្រមពីសភាសហភាពបារាំងនិងក្រុមប្រឹក្សាសាធារណរដ្ឋបារាំងយ៉ាងណាក៏ដោយគឺតំណាងរាជបារាំងបានធ្វើសំណើ4ចំណុចនិយាយអំពីសហគមន៍ខ្មែរនៅកូសាំងស៊ីនការដាក់ទន្លេមេគង្គជាច្រកទៅកាន់សមុទ្រខ្មែរកំពង់ផែព្រៃនគរនិងការស្នើធ្វើការកែប្រែគំនូសព្រំដែនតែពួកបារាំងអាណានិគមធ្វើមិនដឹងឮតែតាមពិតបារាំងគ្មានច្បាប់ដើម្បីនឹងប្រគល់ទឹកដីមួយដែលពុំមែនជារបស់ខ្លួនទៅឲ្យវៀតណាមនោះទេតែយ៉ាងណាអ្នកនិពន្ធសៀវភៅដដែលនោះគឺលោកអឹងប៊ុនភៀវគូបញ្ជាក់ថាពេលបារាំងប្រគល់កូសាំងស៊ីនទាំងមូលមានកំហុសឲ្យទៅវៀតណាមនោះក៏មិនត្រូវចូលទៅក្នុងការប្រគល់នោះទេព្រោះកោះត្រល់ស្ថិតនៅក្នុងលក្ខន្តិកៈពិសេសដោយឡែកមិនមែនទឹកដីកូសាំងស៊ីនទាំងមូលនោះទេហើយសម្ដេចព្រះនរោត្តមសីហនុក្រោយប្រមាណឆ្នាំកាលពីព្រះអង្គជាព្រះប្រមុខរដ្ឋគឺទ្រង់បានបញ្ជាឲ្យលោកលន់ណុលរដ្ឋមន្ត្រីក្រសួងការពារជាតិប្រទេសចាត់វិធានការការពារចង្កំកោះស្ថិតនៅក្នុងឈូងសមុទ្រថៃរហូតមកដល់រដ្ឋការរបស់លោកលន់ណុលក៏លោកបញ្ជាសារជាថ្មីពីអធិបតេយ្យភាពរបស់ប្រទេសកម្ពុជានៅលើខ្ពង់រាបបាតសមុទ្ររបស់ខ្លួនដដែលឯកសារដដែលនោះពិពណ៌នាថានៅឆ្នាំ1975ដល់ឆ្នាំ1978ស្ថានភាពនៅលើកោះត្រល់គឺដដែលនៅក្នុងសៀវភៅសិក្សាសង្គមរបស់សិស្សថ្នាក់ទី8នៅក្នុងទំព័រទី3
បានសរសេរថាតំបន់មាត់សមុទ្រតំបន់នេះស្ថិតនៅប៉ែកនិរតីប្រទេសកម្ពុជាមានដូចជាខេត្តកោះកុងខេត្តព្រះសីហនុខេត្តកែបនិងខេត្តកំពតហើយបែងចែកជា3ផ្នែកមានទំនាបឆ្នេរឆ្នេរនិងឈូងសមុទ្រនិងមានប្រវែង440គីឡូម៉ែត្រពីតំបន់ចាប់យាមព្រំដែនថៃដល់ហាយទៀងព្រំដែនប្រទេសវៀតណាមឈូងសមុទ្រកម្ពុជាសម្បូរទៅដោយប្រជុំកោះដូចជាកោះកុងកោះរុងកោះរុងសន្លឹមកោះថ្មីកោះទុនសាយកោះតាងកោះពូលូវៃហើយកោះអាចសេះជាដើមប៉ុន្តែកោះត្រល់ជាកោះភ្នំដ៏ធំមួយបានបាំងពីមុខខេត្តកំពតដែលពីដើមឡើយជាផ្នែកមួយនៃទឹកដីខ្មែរបច្ចុប្បន្ននេះបានកាត់កាប់ដោយប្រទេសវៀតណាមដែលភាសាវៀតណាមហៅថាកោះភូកុកការកាត់កោះត្រល់ចូលទៅក្នុងទឹកដីកូសាំងស៊ីនគឺជាការទទួលខុសត្រូវមួយរបស់អាណានិគមបារាំងដែលក្រោយមកវាបានក្លាយទៅជារបស់វៀតណាមដោយជាមិនរួចគឺដោយសារតែអតីតអាណានិគមបារាំងនេះបានកាត់ដោយជាមួយនឹងទឹកដីកម្ពុជាក្រោមកាលពីថ្ងៃទី4មិថុនាឆ្នាំ1949ដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់សំខាន់បទវិភាគគន្លឹះគន្លឹះព្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ 7 Info